นาไปใส่ที่ต้องผ่ากองให้กันแล้วอําอ่อนกายฝ่ายบังคมพระองค์ก็ประสาทสามคือพระองค์จ้ะញោមឈ្មោះសុធានីមកពីកំពង់ចាមសត្វថ្ងៃហួរនៅខេត្តសៀមរាបចា៎ហេតុអីបានជាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23 ដុល្លារ 91ហេតុមានតែមួយឯងស្រឡាញ់ជាតិអញ្ចឹងពេលដែលយើងសុំទោសចា៎ពេលញោមចិត្តតែភ័យមកណាខ្ញុំរំតិចពេលដែលមើលនោះមើលឲ្យស្បឈើចា៎ខ្ញុំមកគេចង់ដឹងណាឥឡូវខ្ញុំមើលចង់ឈើខ្ញុំមើលចង់ឈើបានទេហ្នឹងហើយអញ្ចឹងដោយសារតែច្បាប់មិនថាតែច្បាប់កិច្ចព្រមព្រៀងមិនថាតែច្បាប់នានាក្នុងប្រទេសយើងទេគឺកើតឡើងដោយសារតែចង់បញ្ចប់នៅបញ្ហាដើម្បីដោះស្រាយបញ្ហាឧទាហរណ៍ថាច្បាប់ចរាចរណ៍អញ្ចឹងយើងដោះស្រាយតែទំហំការធ្វើចរាចរណ៍ទេអញ្ចឹងដល់ពេលយើងមើលដល់ច្បាប់ភូមិបាលអញ្ចឹងគឺគេបង្កើតឡើងដើម្បីដោះស្រាយវិវាទនៃធ្លីចា៎អញ្ចឹងពេលដែលយើងមើលគុណតម្លៃនៃការបង្កើតច្បាប់គឺសិតតែទុកសម្រាប់ដោះស្រាយបញ្ហាចា៎តើតើមានបញ្ហាបង្កើតច្បាប់ឡើងដល់ពេលយើងមកមើលកិច្ចព្រមព្រៀងនេះវាធំជាងនឹងទៀតយើងមើលនៅធ្លីមួយថាមានតែដំណោះស្រាយនយោបាយរួមមួយនៃចំនួនកម្ពុជាទេទើបជាដំណោះស្រាយមួយរួមវិភាគទានដល់សន្តិសុខក្នុងតំបន់និងអន្តរជាតិអញ្ចឹងពេលដូចខ្ញុំនិយាយខាងដើមអញ្ចឹងពេលដែលមានបញ្ហាគឺគេបង្កើតដំណោះស្រាយអញ្ចឹងដំណោះស្រាយដែលយើងមើលឃើញនេះវាធំវាមិនមែនត្រឹមតែប្រទេសយើងទេវាមានដល់តំបន់ហើយអន្តរជាតិទៀតអញ្ចឹងហើយបើយើងមើលដំណោះស្រាយយើងស្វែងរកបញ្ហាបានដឹងថាវាអស់ទាស់ហ្មងណាវាមិនមែនកម្រិតចរាចរណ៍វាមិនមែនកម្រិតភូមិយើងវាមិនមែនកម្រិតខេត្តមិនកម្រិតប្រទេសវាកម្រិតតំបន់ហើយអន្តរជាតិទៀតអញ្ចឹងមានអីធំជាងនឹងទៀតអញ្ចឹងការចាប់យកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះអត់មានណាគេមកបំភ័យឲ្យខ្ញុំប្រវែងគោលដៅបានទេព្រោះវាអាចជួយប្រទេសខ្ញុំបានហើយវាអាចជួយវិភាគទានដល់សន្តិសុខក្នុងតំបន់និងអន្តរជាតិទៀតអញ្ចឹងខ្ញុំគិតថាមានតែមួយទេព្រោះខ្ញុំជឿជាក់ថាច្បាប់ដែលគេបង្កើតឡើងគឺសម្រាប់ការពារដោះស្រាយបញ្ហាមិនឲ្យកើតមានហើយកើតហើយបានគេបង្កើតអញ្ចឹងបង្កើតហើយគេទុកថែរក្សាការពារកុំឲ្យវាកើតឡើងម្ដងទៀតអញ្ចឹងជំរើសតែមួយរបស់យើងគឺច្បាប់អញ្ចឹងច្បាប់នេះយើងរោមកធំជាងគេអាហ្នឹងមកបើសម្រាប់ខ្ញុំធំជាងគេកិច្ចព្រមព្រៀងបន្ទាប់មករដ្ឋធម្មនុញ្ញបន្ទាប់មកទៀតគឺច្បាប់សិទ្ធិមនុស្សចាបន្ទាប់មកទៀតគឺច្បាប់នានាដែលយើងត្រូវរស់នៅជាមួយទាំងអស់ហ្នឹងគឺច្បាប់ទាំងឡាយដែលយើងគោរពអនុវត្តចាចាដូចជាច្បាប់ដែលកើតចេញសម្រាប់ឲ្យយើងរៀបចំច្បាប់អាពាហ៍ពិពាហ៍យើងច្បាប់ទាំងឡាយដែលគេកើតពីរដ្ឋធម្មនុញ្ញហ្នឹងអញ្ចឹងគឺច្បាប់ជាឯកហើយឯកធំបំផុតហ្នឹងគឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហ្នឹងឯងអញ្ចឹងព្រឹត្តិការណ៍អ្វីក៏ដោយគឺមិនអាចបំវាយចិត្តយើងឲ្យផុតពីកិច្ចព្រមព្រៀងទេដោយសារតែចិត្តយើងឥឡូវនេះវាមិនមែនត្រឹមប្រទេសទេវាទៅដល់ក្នុងតំបន់អន្តរជាតិទៀតដែរហ្នឹងហើយអរគុណអរគុណ